ន្ទាប់ពី Yudai Ogawa បានចូលរួមជាមួយនឹងក្រុមជំនឿជាតិកម្ពុជាដែលទទួលបានសញ្ជាតិនោះយើងឃើញថាតំបន់បម្រើកណ្ដាលរបស់កម្ពុជាកាន់តែមានភាពរស់រវើករឿងរ៉ាវដែលគួរភ្ញាក់ផ្អើលក្នុងវិស័យបាល់ទាត់កម្ពុជារបស់យើងជុំវិញនឹងការចូលសញ្ជាតិរបស់ Yudai Ogawa ស្របទៅតាមច្បាប់ FIFA ក៏ដូចជាច្បាប់នៃប្រទេសកម្ពុជារបស់យើងពោលគឺរូគេបានប្រកបអាជីពនៅកម្ពុជា5ឆ្នាំហើយហើយសមល្មមនឹងអាចចូលរួមជាមួយនឹងក្រុមជម្រើសជាតិឈុតធំកម្ពុជាបាន Yudai ក៏បង្ហាញពីភាពរីករាយក៏ដូចជាមានបំណងនេះយូរហើយហើយរូគេក៏ប្រឹងប្រែងបន្ថែមទៀតសម្រាប់ក្រុមជម្រើសជាតិកម្ពុជានិងអរគុណដល់អ្នកគាំទ្រកម្ពុជាផងដែរបម្រើកណ្ដាលរបស់កម្ពុជាកាន់តែមានភាពរស់រវើកសម្រាប់ក្រុមឈុតធំពោលគឺយើងមានគូចសុខគំភៈដែលជាកីឡាករចាស់វស្សាសុខសុហណាដែលជាកីឡាករដែលរស់រវើកផងដែររបស់ជម្រើសជាតិកម្ពុជារបស់យើងហើយមួយទៀតនោះគឺអនច័ន្ទពូលីនដែលជាខ្សែបម្រើកណ្ដាលចាប់ដៃគូគ្នាជាមួយនឹងយូដៃអូកាវ៉ានៅតំបន់បម្រើរបស់ភ្នំពេញក្រោនកីឡាករ4រូបនេះសុទ្ធសឹងតែជាកីឡាករដែលមានបទពិសោធន៍គ្រប់គ្រាន់សម្រាប់ក្រុមជម្រើសជាតិកម្ពុជាហើយពួកគេពេលនេះស្ថិតក្នុងជំរុំហ្វឹកហាត់របស់ក្រុមជម្រើសជាតិកម្ពុជាផងដែរបន្ថែមពីនោះទៅទៀតយើងក៏មានខ្សែបម្រើកណ្ដាលថ្មីថ្មីមួយចំនួនផងដែរនៅក្នុងបញ្ជីឈ្មោះបាក់ថំនោះដែលមានដូចជាវ៉ាន់តៃលមៃសិនសវណ្ណមករាគុងលីហួរនិងកីឡាករមួយចំនួនទៀតអាចថាគេលេងក្នុងបម្រើកណ្ដាលបានយើងសង្ឃឹមថានេះគឺជាការសម្រេចចិត្តមួយដ៏ត្រឹមត្រូវហើយលទ្ធផលនឹងល្អសម្រាប់ក្រុមជម្រើសជាតិកម្ពុជាសម្រាប់ការប្រកួតនានានាពេលខាងមុខ